្រធានរដ្ឋសភាកម្ពុជាបានផ្ដល់អនុសាសន៍សំខាន់សំខាន់ចំនួន7ចំណុចទៅដល់ប្រធានសមាគមសិល្បករខ្មែរគឺលោកជំទាវអ្នកអុកញ៉ាំម៉ៃចំណានក្នុងពេលដែលចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារនេះវាមានរដ្ឋសភានាព្រឹកថ្ងៃទី8សីហាឆ្នាំ2024សម្តេចមហារដ្ឋសភាធិការធិបតីខុនសូដារីប្រធានរដ្ឋសភាកម្ពុជាបានផ្ដល់អនុសាសន៍សំខាន់សំខាន់ចំនួន7ចំណុចដល់ប្រធានសមាគមសិល្បករខ្មែរដឹកនាំដោយលោកជំទាវអ្នកអុកញ៉ាម៉ៅចំណានខណៈចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារនៅវិមានរដ្ឋសភានាព្រឹកថ្ងៃទី8ខែសីហាឆ្នាំ2024ក្នុងជំនួបសម្តេចប្រធានរដ្ឋសភាបានផ្ដល់អនុសាសន៍សំខាន់សំខាន់ចំនួន7ចំណុចដល់ប្រធានសមាគមសិល្បករខ្មែរដើម្បីសមាគមធ្វើការពិចារណានឹងយកទៅប្រើប្រាស់បន្តដោយនៅក្នុងនោះរួមមានទី1លើកទឹកចិត្តសម្រាប់ការជំរុញនិងការអភិវឌ្ឍវិស័យសិល្បៈនិងវប្បធម៌បន្ថែមទៀតដូចជាពាក្យស្លោកវប្បធម៌រលំជាតិរលាយវប្បធម៌ពណារីជាតិកាន់តាន់ទី2ត្រូវធ្វើយ៉ាងណាមានការកិត្តគូធ្វើការអភិរក្សវប្បធម៌ដោយស្នើឲ្យមានគ្រប់ភាគីទាំងអស់ទាំងរដ្ឋាភិបាលវិស័យឯកជននិងសមាជិកសមាគមសិល្បករផងដែរការចូលរួមទាំងអស់គ្នាគឺជាការចូលរួមលើកស្ទួយផ្នែកវប្បធម៌ខ្មែរឲ្យកាន់តែឧត្តុង្គឧត្តមថែមទៀតទី3លើកទឹកចិត្តដល់ការសិក្សាស្រាវជ្រាវថែមទៀតលើវប្បធម៌ដូចជាទម្រង់សិល្បៈដែលបានបាត់បង់នាពេលកន្លងមកដោយធ្វើយ៉ាងណាឲ្យយកមកប្រើប្រាស់ឡើងវិញហើយធ្វើឲ្យមានភាពបត់បែនស៊ីសង្វាក់គ្នាជាមួយនឹងរបបសង្គមនាពេលបច្ចុប្បន្នផងដែរព្រោះថាវប្បធម៌តែងតែមានការវិវត្តពីជំនាន់មួយទៅជំនាន់មួយដូច្នេះត្រូវធ្វើយ៉ាងណាឲ្យវប្បធម៌សិល្បៈទាន់សម័យកាលដែលទទួលស្គាល់ដោយពេលបច្ចុប្បន្នទី4ការសរសើរចំពោះការគិតគូររបស់លោកជំទាវអ្នកអុកញ៉ាម៉ៅចំណានប្រធានសមាគមសិល្បករខ្មែរនិងថ្នាក់ដឹកនាំទាំងអស់ដែលបានធ្វើការគៀងគររកថាវិការដើម្បីរក្សានៅនិរន្តរភាពព្រោះថាសកម្មភាពនិងការចូលរួមជាមួយនឹងសកម្មភាពសង្គមផ្សេងផ្សេងមានច្រើនក្នុងនោះគៀងគរពីបុគ្គលឬពីបរទេសដើម្បីត្រួតត្រងនៅសកម្មភាពរបស់សមាគមទី5យុទ្ធសម័យនេះយើងប្រាស្រ័យនៅរបៀងវប្បធម៌សិល្បៈដែលបានធ្វើការភ្ជាប់ពីប្រទេសមួយទៅប្រទេសមួយទៀតដោយមិនគិតថាប្រទេសនោះមាននយោបាយធំឬមហាអំណាចប៉ុន្មាននោះទេគឺវប្បធម៌ដើរតួនាទីស្នូលតែម្ដងព្រោះថាពេលខ្លះការនិយាយនយោបាយសេដ្ឋកិច្ចគេមិនចាប់អារម្មណ៍តែដល់ពេលនិយាយវប្បធម៌មានការចាប់អារម្មណ៍ឬចូលគ្នាតែម្ដងដូច្នេះត្រូវធ្វើយ៉ាងណាជំរុញឲ្យមានការភ្ជាប់គ្នារវាងវប្បធម៌ពីប្រទេសមួយទៅប្រទេសមួយទៀតទី6ការបណ្ដុះបណ្ដាលដល់សិល្បករសិល្បករនីជាប្រចាំក្នុងនោះរដ្ឋាភិបាលបានធ្វើការងារយ៉ាងសកម្មហើយដូច្នេះសហគមន៍ធ្វើយ៉ាងណាត្រូវពង្រឹងសមត្ថភាពជាប្រចាំដើម្បីលើកស្ទួយនិងអភិរក្សនិងអភិវឌ្ឍធនធានមនុស្សកាន់តែប្រសើរថែមទៀតដោយផ្នែកចម្លាក់គំនូរជាដើមទី7ក្នុងយុគសម័យបច្ចេកវិទ្យា Digital សមាគមសិល្បករខ្មែរត្រូវធ្វើការសិក្សាស្រាវជ្រាវតាមបច្ចេកវិទ្យាក្នុងការអភិរក្សវិស័យវប្បធម៌និងសិល្បៈវិស័យសិល្បៈនេះគឺមានការប្រើប្រាស់ច្រើនប៉ុន្តែត្រូវបន្តប្រើប្រាស់បន្តទៀតដោយសារតែវាគឺជាវិស័យមួយធំណាស់ដែលអាចធ្វើការសហការគ្នាបានជាមួយនឹងប្រទេសផ្សេងៗដើម្បីផ្ទេរបច្ចេកវិទ្យាពីគ្នាផងដែរជាមួយគ្នានោះសម្ដេចប្រធានរដ្ឋសភាក៏បានលើកឡើងថាសម័យនេះគឺមានការគាំទ្រខ្លាំងណាស់ដល់ស្ត្រីដូច្នេះសម្ដេចជំរុញឲ្យស្ត្រីនៅក្នុងការដាក់តួនាទីឲ្យសកម្មថែមទៀតផងដែរលោកជំទាវអ្នកអុកញ៉ាម៉ៅចំណានបានលើកឡើងថាសមាគមសិល្បករខ្មែរបានបង្កើតឡើងកាលពីឆ្នាំ2006ដែលកើតរហូតមកទល់នឹងពេលនេះមានរយៈពេល17ឆ្នាំហើយជាមួយនឹងតួនាទីប្រធានសមាគមអាណត្តិទី6នេះលោកជំទាវអ្នកអុកញ៉ាម៉ៅចំណានបានបដិញ្ញាចិត្តយ៉ាងមុតមាំនៅក្នុងការជួយជំរុញលើកស្ទួយអភិរក្សនិងអភិវឌ្ឍវិស័យសិល្បៈវប្បធម៌ខ្មែរដល់ភពផាំងនេះឲ្យកាន់តែមានកិត្យានុភាពបន្ថែមទៀតទាំងនៅលើឆាកជាតិនិងអន្តរជាតិក្រោមលុបដ៏ត្រជាក់នៃអង្គព្រះមហាក្សត្រព្រះ
ះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីនិងក្រោមការដឹកនាំដ៏ឆ្លៀសវៃរបស់សម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានាពេលបច្ចុប្បន្នលោកជំទាវអ្នកអុកញ៉ាក៏បានបង្ហាញផងដែរអំពីសមិទ្ធផលនានារយៈពេលប៉ុន្មានខែមកនេះបន្ទាប់ពីលោកជំទាវអ្នកអុកញ៉ាបានដឹកនាំសមាគមបាទតាមលោកជំទាវអ្នកអុកញ៉ាក្នុងអាណត្តិនេះសមាគមសិល្បករខ្មែរក៏បានទទួលនៅមូលនិធិសប្បុរសធម៌គាំទ្រពីបណ្ដាសប្បុរសជនដើម្បីទ្រទ្រង់សកម្មភាពនានារបស់សមាគមជាទឹកប្រាក់ដុល្លារសរុបជាង4លានដុល្លារនិងប្រាក់រៀលសរុបជាង51លានរៀលសម្រាប់រយៈពេល5ឆ្នាំដោយនៅក្នុងនោះរួមមានថវិកាផ្ទាល់ខ្លួនរបស់សម្តេចតេជោហ៊ុនសែននិងសម្តេចគតិប្រិបណ្ឌិតបរិនីហ៊ុនសែនចំនួន50ម៉ឺនដុល្លារនិងថវិកាផ្ទាល់ខ្លួនរបស់សម្តេចធិបតីហ៊ុនម៉ាណែតនិងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីហ៊ុនម៉ាណែតចំនួន50ម៉ឺនដុល្លារផងដែរ